ទម្លាប់អាក្រក់ដែលបំផ្លាញខួរក្បាលខួរក្បាលគឺជាសរីរាង្គដ៏ស្មុគស្មាញនិងមានតម្លៃបំផុតរបស់មនុស្សដែលគ្រប់គ្រងរាល់សកម្មភាពការគិតនិងអារម្មណ៍របស់យើងទោះជាយ៉ាងណាដោយសារការរស់នៅតាមបែបសម័យទំនើបយើងច្រើនតែមិនបានចាប់អារម្មណ៍ថាមានទម្លាប់ប្រចាំថ្ងៃមួយចំនួនដែលកំពុងតែសម្លាប់កោសិកាខួរក្បាលរបស់យើងយឺតតើទម្លាប់អ្វីខ្លះដែលយើងគួរតែបញ្ឈប់1ការខ្វះការគេងការគេងមិនគ្រប់គ្រាន់គឺជាសត្រូវដ៏ធំបំផុតរបស់ខួរក្បាលនៅពេលយើងគេងខួរក្បាលធ្វើការសម្អាតជាតិពុលដែលកកកុញពេញមួយថ្ងៃការគេងមិនបានគ្រប់គ្រាន់ធ្វើឲ្យខួរក្បាលបាត់បង់សមត្ថភាពក្នុងការផ្ដោតអារម្មណ៍ការចងចាំចុះខ្សោយនិងធ្វើឲ្យអារម្មណ៍មិនស្ថិតថេរ2ការទទួលទានស្ករច្រើនហួសប្រមាណស្ករមិនត្រឹមតែធ្វើឲ្យយើងឡើងទម្ងន់ប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងបង្កើតឲ្យមានការរលាកក្នុងខួរក្បាលទៀតផងការទទួលទានស្ករខ្ពស់ជាប់លាប់អាចកាត់បន្ថយសមត្ថភាពក្នុងការរៀនសូត្រនិងធ្វើឲ្យការចងចាំរយៈពេលខ្លីមានការចុះខ្សោយ3ការមិនប្រើប្រាស់ខួរក្បាលឲ្យសកម្មខួរក្បាលក៏ដូចជាសាច់ដុំដែរប្រសិនបើមិនហាត់ប្រាណវាច្បាស់ជាចុះខ្សោយការមិនអានសៀវភៅការមិនរៀនជំនាញថ្មីឬការចំណាយពេលច្រើនហួសហេតុទៅលើការមើលអ្វីដែលមិនប្រើការគិតដូចជាការអូសទូរស័ព្ទតាមបណ្ដាញសង្គមដោយគ្មានគោលដៅធ្វើឲ្យសមត្ថភាពនៃការគិតបែបវិភាគរបស់យើងថយចុះ4 stress រ៉ាំរ៉ៃភាពតានតឹងខ្លាំងនិងយូរអង្វែងបញ្ចេញអរម៉ូនកូទីសូលដែលប្រសិនបើមានបរិមាណច្រើនពេកវានឹងទៅបំផ្លាញកោសិកាខួរក្បាលជាពិសេសផ្នែកដែលគ្រប់គ្រងការចងចាំនិងការរៀនសូត្រ5ការរស់នៅដាច់ដោយឡែកពីសង្គមមនុស្សគឺជាសត្វសង្គមការប្រស្រ័យតាក់ទងជាមួយអ្នកដទៃជួយជំរុញឲ្យខួរក្បាលធ្វើការរស់នៅម្នាក់ឯងច្រើនពេកឬកង្វះការទំនាក់ទំនងដែលមានអត្ថន័យនាំឲ្យខួរក្បាលងាយនឹងជួបប្រទះបញ្ហាធ្លាក់ទឹកចិត្តនិងការថយចុះនៃមុខងារខួរក្បាលគឺជាទ្រព្យសម្បត្តិដែលមិនអាចកាត់ថ្លៃបានការថែរក្សាខួរក្បាលមិនមែនជារឿងលំបាកខ្លាំងនោះទេវាគ្រាន់តែទាមទារឲ្យយើងមានវិន័យលើខ្លួនឯងការចាប់ផ្ដើមពីការគេងឲ្យបានគ្រប់គ្រាន់ការញ៉ាំអាហារដែលមានជីវជាតិការហាត់ប្រាណខួរក្បាលតាមរយៈការអាននិងការបង្កើតទំនាក់ទំនងល្អជាមួយអ្នកជុំវិញខ្លួនគឺជាកូនសោរដ៏សំខាន់ដើម្បីរក្សាភាពវៃឆ្លាតនិងសុខភាពខួរក្បាលឲ្យបានយូរអង្វែងសូមកុំឲ្យទម្លាប់ដែលអ្នកបង្កើតត្រឡប់មកបំផ្លាញអនាគតរបស់អ្នកវិញ